សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាបាទសូមជម្រាបសួរប្រិមិត្តរបស់ VOA បាទការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី3ខែវិច្ឆិកាដែលជាថ្ងៃអង្គារបានចប់ទៅហើយបាទនេះជាការបោះឆ្នោតមួយដែល មានការតាមដានយ៉ាងយកចិត្តទុកដាក់ទាំងនៅក្នុងសហរដ្ឋអាមេរិកទាំងនៅបណ្ដាប្រទេសនានានៅលើពិភពលោកដោយសារតែការឃោសនាកន្លងមកការប្រកួតប្រជែងនេះមានលក្ខណៈតឹងតែងសម្បំរវាងបេក្ខជនទាំងពីរគឺបេក្ខជនដែលមកពីគណៈបកសាធារណរដ្ឋមានលោកប្រធានាធិបតីដូណាល់ត្រាំហើយនិងបេក្ខជនដែលមកពីគណៈបកប្រជាធិបតេយ្យគឺលោកជូបៃដិនបាទគឺនៅក្នុងពេលនេះ ការរាប់សន្លឹកឆ្នោតបានកំពុងតែបន្តធ្វើដោយមានចេញលទ្ធផលខ្លះៗហើយបាទរីឯខាងនៅសហរដ្ឋអាមេរិកនេះសហគមន៍ខ្មែរក៏បានបញ្ចេញសកម្មភាពយ៉ាងសកម្មដែរនៅក្នុងទូទាំងសហរដ្ឋអាមេរិកហ្នឹងគឺមានការចូលរួមការឃោសនាហើយនិងការទៅនៅបោះឆ្នោតឲ្យបានជាច្រើនបាទនៅពេលនេះខ្ញុំអញ្ជើញលោកយ៉ាប់កំទឹងដែលជាប្រធាន សមាគមខ្មែរអាមេរិកដើម្បីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យចូលមកដើម្បីបកស្រាយនិងផ្ដល់ការសង្កេតរបស់លោកពាក់ព័ន្ធនឹងការបោះឆ្នោតនេះបាទសូមជម្រាបសួរលោកកំទឹងបាទបាទជម្រាបសួរលោកមិនកំសែងបាទការបោះឆ្នោតជ្រើសរើសប្រធានាធិបតីសហរដ្ឋអាមេរិកការពិតទៅគឺមានដោយរួមមានទាំងការបោះឆ្នោតជ្រើសរើសសមាជិកប្រសិទ្ធិនិងអ្នកតំណាងរាស្ត្រនិងបញ្ហាមួយចំនួនដែលមាននៅលើសន្លឹកឆ្នោតទៅតាមរដ្ឋនីមួយៗផងដែរ ក្នុងពេលដែលអំឡុងពេលឃោសនាបោះឆ្នោតនឹងយើងសង្កេតឃើញឬក៏យើងបានឮនៅវោហារសាស្ត្រនយោបាយជាច្រើនដែលធ្វើឲ្យមានការព្រួយបារម្ភពីបញ្ហាសន្តិសុខដែលអាចនឹងបង្កឡើងដោយអ្នកដែលគ្រប់គ្រងគណៈបកនីមួយៗនឹងបើសិនជាលទ្ធផលយ៉ាងម៉េចបាទក៏ប៉ុន្តែបើតាមខ្ញុំសង្កេតទៅនៅថ្ងៃបោះឆ្នោតនេះគឺមិនមានហេតុផលអ្វីធំដុំ កើតមានឡើងពាក់ព័ន្ធនឹងបញ្ហាអសន្តិសុខទេចុះចំណែកលោកកឹមតឹងវិញមានការសង្កេតយ៉ាងមិនដែរពីការបោះឆ្នោតកន្លងមកនេះបាទបាទចំពោះខ្ញុំខ្ញុំសង្កេតមើលទៅថាការបោះឆ្នោតនឹងមានសវត្ថិភាពល្អដែលអត់មានន័យថាមនុស្សឲ្យថាធ្វើឲ្យហិង្សាអីទេមកហើយខ្ញុំសប្បាយចិត្តថាជាពិសេសស្រុកថារ៉ាមរិច ជាប្រទេសមួយដ៏ធំមានប្រជាជនប្រហែល300 ម្ភៃ6លានអ្នកហើយគេជ្រើសរើសប្រធានាធិបតីរបស់គេថ្មីទៅមួយក៏ចាស់ដោយសន្តិវិធីដោយសន្តិភាពការបោះឆ្នោតមិនបាច់ចាំទៅកាន់អាវុធទៅប្រឆាំងគ្នាបាញ់កាប់សម្លាប់គ្នាទៅវិញទៅមកមកខ្ញុំមានស្តីរំភើបឃើញយ៉ាងម៉េចបាទសូមអរគុណលោកកំទឹងច្រើនដែលបានបកស្រាយ បាទកាលពីឆ្នាំ2016គឺការប្រកួតប្រជែងរវាងលោកប្រធានាធិបតីដូណាល់ត្រាំដែលនៅជាបេក្ខជនពេលនោះជាមួយនឹងលោកស្រីហេឡារីក្លីនតនដែលជាបេក្ខជនប្រធានាធិបតីមកពីខាងគណៈបកប្រជាធិបតេយ្យហ្នឹងគឺពេលហ្នឹងលោកត្រាំលោកប្រកួតក្នុងនាមជាអ្នកចាញ់ប្រៀបលោកស្រីក្លីនតនទាំងបទពិសោធន៍នយោបាយនៅក្នុងការងារនយោបាយហើយនឹងថាវិការសម្រាប់ធ្វើការឃោសនាអីជាដើម ហើយលោកដែលគេថាជាអ្នកមកពីខាងក្រៅបាទហើយលទ្ធផលយើងឃើញថាធ្វើឲ្យមានការភ្ញាក់ផ្អើលដូចខ្ញុំនៅចាំថាពេលនោះខ្ញុំក៏បានសម្ភាសលោកផងដែរហើយលោកក៏បានសម្ដែងការភ្ញាក់ផ្អើលដែលលោកត្រាំដែលមិនមានបទពិសោធន៍ខាងនយោបាយទេប៉ុន្តែលោកបែរជាបានមកឈ្នះគណៈបកធំមួយគឺគណៈបក សាធារណរដ្ឋធ្វើជាប្រធានបកនឹងហើយខ្ល้ายទៅជាប្រធានាធិបតីសហរដ្ឋអាមេរិកបាទដូច្នេះនៅក្នុងពេលនេះបាទការបោះឆ្នោតពេលនេះអាចនឹងមានការភ្ញាក់ផ្អើលមួយទៀតហើយគឺបើតាមចំនួនសន្លឹកឆ្នោតដែលរាប់ក្នុងដើម្បីសម្រេចលើប្រតិភូកន្លងមកនេះយើងឃើញថាលោកជូបៃដិនដែលជាបេក្ខជន ប្រធានាធិបតីមកពីខាងគណៈបកប្រជាធិបតេយ្យហ្នឹងនាំមុខនឹងឈ្នះបាននៅរដ្ឋជាច្រើនបាទដែលអាចនឹងឈានទៅដល់កាន់កាប់សេតាពីមានដូច្នេះតើលោកកំទឹងមានយោបល់យ៉ាងណាដែរបាទបាទបើគិតទៅនេះខ្ញុំឃើញពួកគេរាប់សន្លឹកឆ្នោតទៅឃើញ
lục bài đàn phiệt chẳng mến phần ta như là cái ca nâng rõn mươn mươi kìm miền bạp tùm lọp kê nằm bây rọp bàn tâm trời mà hơi anh nâng chỉ ca lọ mùi đáy bì bùa hàm bê rọp sạch lọc xa nâng nhìn khơi nha nì hà khrom mươn mươi kê xâm ai cái mình một phiêu nêu tại ở buôn những con trâu bò kê thà này ha để thà cào là người thà phơi bắt cam bay như vậy nhảy cái ao chấm bắp để thà nhựa chặt chay cam bì thi nướng hay sầm bạc cái cam bì thi nướng chỉ cào lò muối và bữa sinh chi bò cua na để thà phiêu nêu ao mình nuôi để thà bắp bao ấy giờ nướng chỉ phiêu muối mình lò và lấy kim khơi thà tăng song khang nướng lên ở bên cầm là អំពីនៅក្នុងកន្ទួធ្វើយ៉ាងឡូជីកាល់អូសូមអរគុណលោកលទ្ធផលឆ្នោតនឹងអាចនឹងមិនដឹងក្នុងពេលឆាប់ៗនេះទេអាចនឹងមួយសប្តាហ៍ឬក៏ពីរសប្តាហ៍ទៀតនឹងដឹងជាផ្លូវការអាស្រ័យទៅលើច្បាប់រដ្ឋនីមួយៗដែលរៀបចំការបោះឆ្នោតនឹងដើម្បីបញ្ជាក់អំពីលទ្ធផលផ្លូវការនឹងប្រកបប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍គឺនៅក្នុងអំឡុងពេលឃោសនាបោះឆ្នោតហើយនឹងពេលពិភាក្សាដេញដោលនឹង គឺមានអ្នកសាព័ត៌មានបានលើកជាសំណួរសួរទៅលោកប្រធាននីតិប្តីអំពីការផ្ទេរអំណាចដោយសន្តិវិធីបាទហើយលោកហាក់ដូចជាមិនឆ្លើយសំណួរនឹងទេបាទលោកនៅតែទទូចថានឹងមានតែការបន្តអំណាចតទៅទៀតអញ្ចឹងណាបាទដូច្នេះតើលោកដែលជាអ្នកខាងសិទ្ធិមនុស្សលោកមានការព្រួយបារម្ភទេថាអាចនឹងមានការផ្ទេរអំណាចដោយសន្តិវិធីឬក៏នឹងមានបញ្ហាអ្វីកើតឡើងបាទ ខ្ញុំព្រួយបារម្ភដែរប៉ុន្តែព្រួយបារម្ភមិនតិចមិនតួចពីព្រោះឥឡូវនេះខ្ញុំឃើញនៅសហរដ្ឋអាមេរិកហ្នឹងស្ថាប័នគេនិមួយៗគេថាមានភាពម៉មតំម្ល៉េះហើយនេះគេមិនអោយក្រុមណាទៅធ្វើអីពេលខ្លះពីព្រោះជាការដែលថាអ្នកខ្លះតែច្រើនតែគេគេហ្នឹងគេអោយមនុស្សទៅបដកម្មឲ្យដោយសន្តិវិធីអញ្ចឹង ប៉ុន្តែអ្នកណាទៅធ្វើបដកម្មហ៊ានធ្វើអហង្សាអីគេអ្នកនឹងអាចទទួលទោសទៅថ្ងៃក្រោយខ្ញុំមើលទៅនេះថាស្ថាប័នគេនៅរឿងម៉ងស្ថាប័នតឡាការស្ថាប័នប៉ូលីសទៅហ៊ានអីគេនៅម៉ងតំមកហើយខ្ញុំជឿជាក់ថាការបោះបោនឹងវាអាចតិចតួចប៉ុន្តែបើសិនជាបេក្ខជនអំពាវនាវទៅឲ្យក្រុមអ្នកគ្រប់គ្រងទៅបោះបោ បុគ្គលខ្លះស្ដាប់បញ្ជានឹងធ្វើបោះបោមែនប៉ុន្តែនេះអាបេក្ខជននឹងអាចមានការរួមគ្រោះទៅថ្ងៃក្រោយចំពោះខ្ញុំយល់បាទដោយដែលខ្ញុំបានលើកជាសំណួរពីខាងដើមអញ្ចឹងគឺលោកប្រធានាធិបតីដូណាល់ត្រាំលោកមិនមានបទពិសោធន៍ប្រវត្តិអ្នកនយោបាយទេលោកគឺជា ពាណិជ្ជករជាអ្នកជំនួយនេះទេបាទហើយលោកបានឈ្នះមកដឹកនាំគណៈបកសាធារណរដ្ឋដ៏ធំហ្នឹងបាទដូច្នេះបើសិនជាយើងនិយាយអំពីសេណារីយ៉ូមួយថាបើសិនជាលោកប្រធានាធិបតីចាញ់ឆ្នោតបាទឬក៏ជាសេណារីយ៉ូមួយទៀតដែលថាលោកប្រធានាធិបតីនៅជាប់ឆ្នោតបន្តរយៈពេល4ឆ្នាំទៀតដូច្នេះតើអនាគតគណៈបក ប្រជាគណៈបកសាធារណរដ្ឋនឹងទៅជាយ៉ាងមិនដែរបើតាមការសង្កេតរបស់លោកបាទបាទអនាគតសាធារណរដ្ឋវាចេះឥឡូវនេះមានក្រុមមកខាងដូចថាគ្រប់គ្រងលោកត្រាំដូចថាជាដូចគណៈបកដូចជាគណៈបករបស់លោកត្រាំមិនមែនជាគណៈបកសាធារណរដ្ឋម្ល៉េះតើអនាគត ខ្ញុំជឿថាលោកដូណាល់ត្រាំក៏នៅតែមានរដ្ឋពលទៅរដ្ឋពលទៅលើអ្នកគ្រប់គ្រងច្រើនហើយក៏នៅមានអំណាចច្រើនបើសិនជាកាត់ចាញ់បើសិនជាកាត់នៅលើឈ្នះក៏ទៅមុខទៀតក៏នៅតែដូចស្ថានភាពដូចស្បៀងសប្តាហ៍ហ្នឹងដោយសារនេះប្រទេសដីមួយមួយឈ្នះឆ្នោតមែនប៉ុន្តែអត់មិនអាចធ្វើអីតាមចិត្តទេពីព្រោះ ស្ថាប័នគេមានប្រសិទ្ធភាពមានរដ្ឋសភាឥឡូវនេះលោកសូថានេះរដ្ឋសភាពួកគណៈបកប្រជាធិបតេយ្យនៅឆ្នាំឡើយហើយពួកខាងគណៈបកប្រជាធិបតេយ្យអាចទប់ស្កាត់នៅច្បាប់ទម្លាប់អីខ្លះដែលគេមិនពេញចិត្តតាមរដ្ឋសភាមកហើយអានឹងជាការល្អមួយដែលថា
ហើយនឹងការគ្រប់សិទ្ធិមនុស្សហើយនឹងលទ្ធិប្រជាធិបតេយ្យមកឲ្យពួកនឹងភាគច្រើនចង់ឃើញលទ្ធិប្រជាធិបតេយ្យនៅស្រុកខ្មែរឲ្យបានមែនទែនហើយនឹងការគ្រប់សិទ្ធិមនុស្សក៏បានកំពេកខ្ពស់មកហើយនេះថាពួកខ្មែរអាមេរិកាំងភាគច្រើនគេចង់ឲ្យគណៈបកនីមួយៗហ្នឹងទៅជួយស្ដារសិទ្ធិមនុស្សហើយនឹងលទ្ធិប្រជាធិបតេយ្យស្រុកខ្មែរចំពោះខ្ញុំបាទសូមអរគុណលោកយ៉ាប់កំតឹងដែលជាប្រធានសមាគមខ្មែរអាមេរិ